ក្រោយពីតម្លៃជ្រូកធ្លាក់ថ្លៃខ្លាំងក្រសួងពាក់ព័ន្ធនឹងបើកកិច្ចប្រជុំអន្តរក្រសួងកម្រិតបច្ចេកទេសដើម្បីស្វែងរកដំណោះស្រាយក្រោយពីនេះឃើញថានៅក្នុងរយៈពេល2ខែចុងក្រោយនេះថ្លៃជ្រូករស់ក្នុងស្រុកមានការធ្លាក់ថ្លៃខ្លាំងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានស្នើឲ្យរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនិងរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទចាត់ថ្នាក់ដឹកនាំចូលរួមកិច្ចប្រជុំអន្តរក្រសួងកម្រិតបច្ចេកទេសដើម្បីពិនិត្យផ្ដល់យោបល់និងកំណត់ដំណោះស្រាយចំពោះបញ្ហានៃការធ្លាក់ថ្លៃជ្រូករស់នៅក្នុងស្រុកនេះនៅថ្ងៃទី19ខែធ្នូឆ្នាំ2022ខាងមុខនេះនេះតាមការអះអាងរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនាថ្ងៃទី8ខែធ្នូឆ្នាំ2022ក្រុមការងារខេមបុរមីលំអិតរឿងនេះដូចតទៅបើតាមក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានបញ្ជាក់ឲ្យដឹងថាដោយពិនិត្យឃើញថាក្នុងរយៈពេល2ខែចុងក្រោយនេះថ្លៃជ្រូករស់នៅក្នុងស្រុកមានការធ្លាក់ចុះក៏ដូចជាតបតាមសំណើរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនិងសមាគមអ្នកចិញ្ចឹមសត្វកម្ពុជាដើម្បីដោះស្រាយបញ្ហានេះអគ្គលេខាធិការដ្ឋាននៃគណៈកម្មាធិការគោលនយោបាយសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនឹងរៀបចំកិច្ចប្រជុំអន្តរក្រសួងកម្រិតបច្ចេកទេសដើម្បីពិនិត្យដល់យោបល់និងស្វែងរកដំណោះស្រាយសមស្របចំពោះបញ្ហានៃការធ្លាក់ចុះថ្លៃជ្រូករស់នៅក្នុងស្រុកនិងការធានាស្ថិរភាពថ្លៃសាច់ជ្រូកនៅលើទីផ្សារក្នុងន័យនេះរដ្ឋមន្ត្រីនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានស្នើដល់រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនិងរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទចាត់ថ្នាក់ដឹកនាំមួយរូបអមដោយមន្ត្រីជំនាញពាក់ព័ន្ធចូលរួមកិច្ចប្រជុំនាថ្ងៃទី19ខែធ្នូឆ្នាំ2022ដែលកិច្ចប្រជុំនេះនឹងដឹកនាំដោយឯកឧត្តមបណ្ឌិតផាន់ផល្លារដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាអគ្គលេខានៃគណៈកម្មាធិការគោលនយោបាយសេដ្ឋកិច្ចនិងហិរញ្ញវត្ថុគួរជំរាបដែរថាកាលពីពេលថ្មីៗនេះសមាគមអ្នកចិញ្ចឹមសត្វកម្ពុជាក៏បានអះអាងដែរថាសប្តាហ៍នេះតម្លៃលក់ជ្រូករស់នៅតាមបណ្ដាខេត្តក្រុងគឺស្ថិតនៅលើមាត់ឈ្មោះកណ្ដាលដែលប្រមូលទិញរាល់ថ្ងៃដែលបណ្ដាលឲ្យតម្លៃជ្រូករស់នៅក្នុងស្រុកមានការធ្លាក់ថ្លៃយ៉ាងគំហុកដូច្នេះដើម្បីពង្រឹងនិងកុំឲ្យតម្លៃទីផ្សារជ្រូករស់ធ្លាក់ចុះបន្តទៀតសមាគមអ្នកចិញ្ចឹមសត្វកម្ពុជាអំពាវនាវដល់បងប្អូនកសិករនិងកសិដ្ឋានទាំងអស់ត្រូវចូលរួមពង្រឹងតម្លៃលក់ជ្រូករស់ឲ្យបានចាប់ពី 6,700 រៀលក្នុង1គីឡូក្រាមឡើងទៅខណៈបច្ចុប្បន្នតាមបណ្ដាក្រុមហ៊ុនធំៗទាំងអស់គឺអាចលក់បានចន្លោះពីតម្លៃ 7,400 រៀលក្នុង1គីឡូក្រាមឯណោះលោកស្រុនពៅប្រធានសមាគមអ្នកចិញ្ចឹមសត្វកម្ពុជាបានបញ្ជាក់បន្ថែមថានៅពេលដែលទីផ្សារជ្រូកធ្លាក់ចុះខ្លាំងបែបនេះវាបានធ្វើឲ្យកសិករចិញ្ចឹមជ្រូកត្រូវប្រឈមនឹងការខាតបង់ច្រើនពោលគឺទោះបីជាលក់បានក្នុងតម្លៃទាបត្រូវខាតថ្លៃដើមក្តីប៉ុន្តែកសិករនៅពេលដែលជ្រូកដល់ពេលប្រមូលផលហើយនោះគឺត្រូវតែលក់ចេញតែម្ដងបើទោះបីជាត្រូវខាតពាក់កណ្ដាលថ្លៃដើមក៏ដោយ